ចាំបងចាំប្រលឹងយប់មិញបងគេងទន្ទឹងបាត់ដំណឹងសូនឈឹងលេះថ្លៃតាក់ទោមិនបានកាលកលយានបាត់ទួសាប់ដៃនឹកថាអូនដាច់អាឡៃផ្ដាច់នីស័យពីបងហើយពីបងហើយកុនដោយកុនដែងថ្លាថ្លៃប្រាប់អ្នកណាឡើយអោខ្លួនខ្លួនខ្ញុំអើយចំបែងម្នាក់ឯងឯកាដាច់ដាច់ចិត្តដល់ម្លឹងឬមួយអូនខឹងនឹងបងមានស្នេហ៍ស្នងឲ្យបងទុកខាឃើញតែគូគេតើមានមេអូនបាត់ទៅណាហេតុអ្វីស្រីដាច់មេតាចោលសំសាតើអូនថាស្មោះដែលអូនថាស្មោះមកអូនលឺហើយសូមឆ្លើយប្រាប់បងមកចុងអានឹកដល់ចិត្តប្រុសនៅស្មោះចំពោះអូនឆ្លើយប្រាប់បងមកចុះអានិតអានិតចិត្តប្រុសនៅស្មោះចំពោះអូនបើអូនបានលឺហើយឆ្លើយប្រាប់បងមកចុះអានិតអានិតអានិតដល់ចិត្តប្រុសដេកដេកអូនដាច់ដាច់ចិត្តដល់ម្លឹងឬមួយអូនខឹងនឹងបងមានស្នេហ៍ស្នងឲ្យបងទុកខាឃើញតែគូគេតើមានមេអូនបាត់ទៅណាហេតុអ្វីស្រីដាច់មេតាចោលសង្សារតើស្មោះដែលអូនថាស្មោះបើអូនលឺហើយសូមឆ្លើយប្រាប់បងមកចុះអានិតដល់ចិត្តប្រុសនៅស្មោះចំពោះអូនចំពោះអូន